តសលលំសមសរសៃអនុរោជាបតប្រតសកលជាមង្គលដល់ផលផាអពេមេនកតាំងឡាយអូជាកញ្ញាឆាយទេប្រៃបុយមេមើលកណានុភាពញ្ញាការងារជួយសម្ពូលយោដាក់ទៅរសិនដែរណាហើយការយកមកខាងនេះការវិធីនេះដាក់ខាងខាងនេះណាការដាក់ទៅចិត្តណាការដាក់ទៅបែកខ្លួនទៅតាមមកមកអត់ទៅលើណាហ្នឹងក៏បានណាមុនណាមុនពិខុខាងខាងខាងលើនេះណាសាមណេរនៅខាងក្រោយហ្នឹងហើយផុតពីកំដាទៅនិមន្តមកជួមកជួអញ្ចឹងទៅណាហើយញាតិញោមក៏នៅខាងក្រោយលោកណាជួយរៀបពេញហ្នឹងណាពេញស្នាហើយបីជួយជាស្នាហើយបងសម្រួលឲ្យបានត្រង់ទៅណាកុំចប់គ្នាពេកណាដកឃ្លាតិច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 ទៅណាហើយដកឃ្លាណែដកឃ្លាក៏ដកឃ្លានោះជួខាងមុខនេះរឿងចង្អៀតណែគណៈមុនទៅ
ត់ដល់ផ្លូវណាដល់ផ្លូវបនគ្នាទៅដល់លេចទៅណាត្រឹមផ្លូវមកនេះណាទាំងត្រឹមផ្លូវមកនេះក៏ឲ្យមកជួមុខនេះមកណាមកណាលោកធំនៅលើកំរាលទៅលោកទូចទៅចាស់ណានឹងមកជួយទៅណាដាក់មកជួទៀតណាដែរកុំឲ្យផត់ទៅក្រោយពេកនឹងទុកកន្លែងឲ្យញាតញោមកាន់អង្គុយខ្លះញោមអង្គុយនៅជួខាងផ្លូវនោះក៏បានដែរនោះនៅនឹងមុខតោនឹងមកបែរមកនេះមកនឹងញាតញោមហ្នឹងហើយផ្កាយកមកប្រគេនលោកមកញាតញោមនៅមុខតោហ្នឹងហើយមុខតោបែរមកលោកមកមកជួនឹងមកពួកយើងបដូរទីតាំងបដូរទីតាំងទៅហើយណែមុនក្រុមការងារយើងដាក់ពេញកម្រាលមកណាហុកហុកបានសូមចាអង្គការលោកតាមតិចទៀតបានលោកមកដូចថាមានកិច្ចគរៈយើងបដូរទីតាំងខែប្រាំងនេះយើងនៅស្ថាប័នលោកធ្វើខ្លះទៅនៅទីលានទីក្រាត់ដីខ្លះនៅតំបន់នេះយើងចាត់ទុកថាជាទីលានទីក្រាត់ដីជាការនៅមានចិត្តដៃពុទ្ធិយាតំណាងប្រទេសឥណ្ឌាមានចិត្តដៃភូបារាមតំណាងប្រទេសស្រីលង្កាមានព្រះវិហារតំណាងខ្មែរយើងក៏ជុំវិញហ្នឹងមានសាលាបាលីមានកុដិទេរុនិវេសនដ្ឋានកុដិគ្រូបង្រៀនចឹងឃើញថាទីតាំងដែលយើងកំពុងអង្គុយប្រារព្ធថ្ងៃសិលហ្នឹងគឺថាមានទីតាំងប្រកបដោយសោភ័ណភាពនិងអនាម័យគួរដល់សេចក្តីជ្រះថ្លារបស់ព្រះករុណាគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទគ្រប់រូបចង់ឲ្យសូមពិតប្រកេនរបៀបវិរៈនៃកម្មវិធីថ្ងៃសិលនេះសម្រាប់សិលនេះគឺយើងអាចនិយាយបានថាយើងសង្ខេបដោយសារមានកិច្ចប្រជុំនៅក្រោយការបូជាថ្ងៃសិលហ្នឹងគឺយើងមានកិច្ចប្រជុំអញ្ចឹងយើង
មានកិច្ចត្រឹមធ្វើបទនមស្ការនិងមានការថ្វាយផ្កាថ្វាយជ័យខុសហើយក៏ចប់តាមប៉ុណ្ណឹងថ្ងៃនេះដោយសារយើងមានកិច្ចប្រជុំអញ្ចឹងទេញាតិញោមក៏រហ័សបានត្រឡប់ទៅផ្ទះវិញដែរនឹងអញ្ចឹងទេសូមប្រកាសណាប្រគុណម្ចាស់គ្រប់ព្រះអង្គក៏បានបន្តកិច្ចកម្មវិធីសម្រាប់ថ្ងៃ15កើតពេញធ្នូឆ្នាំ2022នៅនាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យនឹងសូមបានធ្វើកិច្ចនមស្ការព្រះរតនត្រ័យទាំងបព្វជិតទាំងកុហកហើយប្រគុណម្ចាស់បាននិមន្តមកហើយបានគ្រប់អង្គទៅណាហើយញាតិញោមពុទ្ធីមានដល់ស្រុកក្រៅអញ្ជើញមកហូហែរាល់ថ្ងៃបងមកថ្វាយបង្គំពុទ្ធស្ថានហើយមានអ្នកភូមិយើងខ្លះអាយុ70សួរថាយាយដែលបានទៅវត្តអត់ថាអត់ផងបានទៅវត្តផងហើយនឹងឯងហើយដល់គេរៀបរាប់ថាអូឥឡូវនឹងវត្តស្អាតណាស់យាយគាត់ថាចុះឯងចុះឯងវត្តស្អាតចុះឯងនឹងឯងកាត់លវលដែរហើយអ្នកស្រុកយើងនឹងស្រាប់ហើយវ័យត្រឹម60 70នេះនៅមកក្រាក់មកក្រើករាល់ថ្ងៃដែររឿងទទួលទានសូរាមេរ័យនេះគឺថាវាជារឿងដែលកាត់ចាំបាច់ជាងមកវត្តទៀតអត់អានឹងញ័រដៃមែនទេបងខ្មៅញ័រយ៉ាងឯងបានគួឲ្យសង្វេគគួឲ្យពិចារណាដែរហើយអ្នកដែលមកនេះមានប្រមាណមិនស៊ីគ្នានឹងចំនួនស្ថិតិសរុបទេបើប៉ុន្តែនេះជាឧបនិស្ស័យបើណាឧបនិស្ស័យដែលយើងសន្សំមកបានជ្រះថ្លាបានជួបប្រទេសនៅព្រឹត្តិការមានវត្តមានប្រសង់ល្អមែនទែនបើណាល្អណាស់អាត្មាគិតថាអ្នកដែលមិនមកនឹងគាត់មិនមានឧបនិស្ស័យចាស់ខ្លាមិនបានសន្សំរឿងចូលចិត្តបន់ទានមិនបានសន្សំរឿងស្រឡាញ់ជ្រះថ្លាជាមួយវត្តវាអារាមនឹងក៏ធម្មតាណាហើយអ្នកខ្លះដល់ទៅមិនដែលបានមកទៅវាទៅជារឿងខ្លាចវត្តឃើញវត្តដូចជាខ្លាចខ្លាចជាងខ្លាចខ្មោចទៀតឃើញវត្តហ្នឹងឯងមកក្បែរក្បែរហ្នឹងក៏មិនហ៊ានដាក់ភ្នែកមើលតែលបងវត្តមិនចង់មើលផងបងខ្លាចទេទៅជារឿងខ្លាចហើយដល់អ្នកដែលធ្លាប់មកវត្តញ៉ៃពិនិកវត្តអូយនឹងវត្តអត់បានមកវត្តមួយថ្ងៃពីរថ្ងៃអីគឺថានឹកហ្នឹងឯងមានដូចញោមខៃអីចឹងហ្នឹងគេតែអត់មកវត្តគាត់នឹកវត្តហើយបើមកដូចញោមខៃអាត្មា100នាក់ក៏អាត្មាសប្បាយដែរពួកអីពួកមកស្អាតវត្តមកមិនដែលទំនេរទេហ្នឹងសម្អាត
រហូតដល់អ្នកស្រុកសួរថាយាយខៃហ្នឹងមកបានប្រាក់ខែណាមកវត្តហ្នឹងមានប្រាក់ខែអីមកដោយសេចក្តីជ្រះថ្លាមកសម្អាតដាំផ្កាទៅអាណាងប់ដកចេញទៅអាណាចន្លោះប្រហោងក៏ញាត់ចូលវិញមកអាថ្មីដូរដីដូរអីទៅកែកុនបានញោមលំចាស់វុឌ្ឍនឹងមកដែរជួយហើយម្ចាស់វុឌ្ឍខ្លួនឯងហ្នឹងបានទៅធ្វើអីដូចញោមហ្នឹងបានគេហៅសម្ដេចទៅក៏នៅតែក្នុងកុដិណាមកដែរណាសម្ដេចមកដែរអូណាអូចឹងបានថានិស័យផ្សេងផ្សេងគ្នាទៅអាត្មាសប្បាយចិត្តណាស់ឲ្យតែមកវត្តទោះបីមកក្នុងតម្រងណាក៏ដោយឲ្យតែតម្រងនោះជាបន់ដូចញោមនៅខាងប៉ោយប៉ែតញោមឡាន់នោះគាត់បដិបត្តិធម៌ព្រឹកឡើងអាត្មានិមន្តដើរមើលវត្តហ្នឹងគាត់សូត្រមិនទាន់ចប់ផងធរគាត់កាលមុនសូត្រក្បែរយាយយាយដាំបាយហ្នឹងគេថ្លង់គេលូគាត់ឈប់សូត្រហ្នឹងគាត់មកចាត់ដីនេះស្រួលរបស់គាត់ទៅឲ្យលូទៅគាត់ទៅម្យ៉ាងទៅអញ្ចឹងបានថាមកវត្តមកតម្រងណាក៏ដោយឲ្យទៅតម្រងនឹងជាបុណ្យវត្តស្វាគមន៍ទាំងអមកបដិបត្តិធម៌មកសូត្រធម៌មករើសសម្រាំមកដាំផ្កាហើយលោកហ្នឹងក៏ចឹងដែរនៅក្នុងវត្តហ្នឹងមកក្នុងទម្រង់ណាក៏ដោយឲ្យតែបានទទួលចំណេះដឹងហើយគោរពតាមធម៌តាមវិន័យនិងតាមច្បាប់វត្តប៉ណ្ណឹងក៏គិតថាសំរុំណាស់ហើយមែនទេបងខ្មៅហ្នឹងហើយហើយចេះឈឺឆ្អាលក្នុងកិច្ចការងារនឹងគេបោះដីខ្វាឯងទិនបើកភ្នែកផងអាហ្នឹងក៏ពិបាកទទួលយកដែរនឹងគេឡើងឆាន់ព្រៀតឯងកំពុងទទួលភួយយល់សពមិនទិនឈប់យល់សពផងអាហ្នឹងក៏ពិបាកទទួលយកដល់ដល់គេវៃជួងទៅរៀនក្រៅតាមបើកទ្វារក្រាគេវៃជួងឆាន់នៅសួរចឹងវៃជួងចឹងគេវៃជួងលពីដងហ្នឹងណាគេឡើងឆាន់ឡើងគេទៅរៀនទៀតហើយហ្នឹងគេបោះដីឡើងស្អាតហើយឯងសួរគេវៃជួងឆាន់នៅអូយឆាន់រួយហើយឯងអស់លុយទៀតហើយទៅម៉ាត់ទៀតហើយហើយចឹងអីអាហ្នឹងទទួលយកបានអត់ក្នុងនាមមេកុដនៅក្នុងនាមគ្រូសោតក្នុងនាមចៅតកាក្នុងនាមឋានៈគណៈគ្រប់គ្រងវត្តនឹងហើយមានមួយចំនួន2 3អង្គហ្នឹងហើយມັນជាច្រើនទេពេលខ្លះអាត្មានិមន្តមកអញ្ចឹងវាជួសគ្នាថាមន្តណាថាគ្រូអត់រៀនផងហ្នឹងគេថាមកដល់ឃើញគ្រូកំពុងងោកអីហើយចឹងមន្តបដាគិតបដាថាក៏មិនមកអង្គហ្នឹងនិយាយមិនថាគ្រូអត់រៀនផងដល់ពេលមកដល់សាលាឃើញគ្រូគេកំពុងបរៀនងោកបានថាអូអង្គនេះកិច្ចសាលា
អសួរតាកូនចៅវិញណាកូនចៅព្រះអង្គសាណាទៅចេះវិញមកដែរមែនទេមែនមែនកូនចៅបងយើងមិនថាពិបាកពិបាកដែរតាពីរព្រះអង្គហ្នឹងឯងក៏លុកធ្វើឲ្យ250អង្គចឹងពិបាកដោយសារលោកពីរព្រះអង្គហ្នឹងចឹងបានថាសូមបញ្ជាក់ថាញោមក៏ដោយមកវត្តក្នុងទម្រង់ណាក៏ដោយឲ្យតែទម្រង់នឹងជាបុណ្យនឹងអាត្មាមិនសូវបាននៅជាមួយញាតិញោមប៉ុន្តែបង្កាលអាត្មានៅតូចតូចអ្នកស្រុកយើងចូលចិត្តនិយាយដើមគ្នាណាតែជួបឡើងអូហើយនិយាយមិនច្បាស់ទៅទៀតហើយខ្សឹបខ្សៀវបូនមាត់និយាយដើមអ្នកនេះអ្នកនោះអីប៉ិនឥឡូវមិនដឹងម៉េចអ្នកស្រុកឈប់និយាយដើមគ្នាដល់អាត្មាបួសទៅនៅទៅវត្តទៅដឹងកាលអាត្មានៅក្នុងភូមិនៅស្រុកនៅតូចតូចប៉ិនចេះសង្កេតចំណាំមើលហើយដល់មកវត្តទៀតក៏នៅតែអញ្ចឹងទៀតនៅអញ្ចឹងបើមកវត្តត្រូវតែតម្រង់មកហ្នឹងគឺថាគេហៅកាយកម្ម3វិច័យកម្ម4មនោកម្ម3ហ្នឹងធ្វើម៉េចឲ្យវានៅក្នុងទម្រង់ហៅថាកុសលកម្មបត10ហ្នឹងហើយហើយលោកយើងក៏ចឹងដែរគឺថាធ្វើម៉េចបើមិនបានគិតឲ្យជ្រៅឲ្យវែងឆ្ងាយឲ្យស៊ីជម្រៅក្នុងបរមត្តធម៌អីចិត្តចេតសិករូបអីទេគិតត្រឹមថាអាត្មាអញជាអ្នកបួសអាត្មាអញត្រូវតែមានធម៌សម្រាប់អ្នកបួសក្នុងខ្លួនធម៌វិន័យក្នុងកម្រិតណាដែលវាសំរម្យហ្នឹងហើយកុំឲ្យវាឆ្កោងហើយច្បាប់វត្តពិនិត្យមើលលើច្បាប់វត្តហ្នឹងគេហាមអីខ្លះគេឲ្យធ្វើអីខ្លះអាហ្នឹងតិចទៀតយើងនឹងមានកិច្ចប្រជុំជជែកបន្ថែមប៉ុន្តែពេលនេះគ្រាន់តែចង់និយាយតែពីរចំណុចទេគឺថាកុហកបាសកបាសិកាទីយុទីយិកាហ្នឹងមកវត្តក្នុងទម្រង់ណាក៏ដោយគឺសូមឲ្យបានជាបុណ្យជាកុសលចេះអីធ្វើនឹងទៅចេះលាងចានលាងចានចេះបោះដីបោះដីកុំមកសំរាមឃើញហើយនោះក៏មិនខ្ជិលរើហ្នឹងហើយចាននឹងអាចជួយលាងបានក៏លាងទៅកិច្ចការវត្តអាចធ្វើអីបានក៏ធ្វើទៅអាហ្នឹងល្អហើយកុំគិតថឹងរើសំរាមនៅវត្តក្រែងគេមើលមកថាឯងវាថោកទាបរឿងថោកទាបមិនមែនដោយសាររើសសម្រាមទេរើសសម្រាមវាថ្លៃធ្នូតាធ្វើឲ្យវត្តស្អាតធ្វើឲ្យមានសុភ័ណភាពធ្វើឲ្យមានអនាម័យហើយយើងខ្លួនឯងអ្នករើសហ្នឹងជ្រះថ្លាអ្នកផ្សេងមកឃើញវត្តស្អាតគេជ្រះថ្លាដែរទេវតានៅវត្តហ្នឹងក៏ស្រឡាញ់មើលថែយើងទៀតហើយក៏ជាការសរសើររបស់ពុទ្ធព្រះអង្គសរសើរឈ្មោះថាធ្វើតាមព្រះអង្គហើយចុងក្រោយពេលអស់បជនអស់ជីវិតទៅនឹងបានទៅកាន់សុគតិភពហ្នឹងគឺពពុតសំដាយមកអញ្ចឹងតែម្ដងបងយើងវាខ្លាចថោកតាមពិតអាការប្រព្រឹត្តកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតហ្នឹងអាហ្នឹងវាថោកហ្នឹងជារឿងថោកទាបបំផុតប៉ុន្តែយើងវាមិនបានគិតរឿងហ្នឹងទៅគិតរឿងសំរាមថារឿងសំរាមថោកតាមពិតថ្លៃធ្នូមើលវត្តយើងរើសសំរាមឡើងបានពៀនធម្មតាណាពៀនថ្នាក់ជាតិទៀតណា
ហ្នឹងហើយលឺហ្នឹងញោមខាងនោះលឺណាហើយរីឯបាបចិត្តក៏អញ្ចឹងដែរបួសក្នុងទម្រង់ណាក៏ដោយទាំងសាមណេរទាំងវិខខគឺធ្វើម៉េចឲ្យមានធម៌អ្នកបួសក្នុងខ្លួនហើយទី2ត្រូវតែមានកិច្ចប្រតិបត្តិទាំងធម៌វិន័យដែលពុទ្ធទ្រង់បញ្ញត្តិនិងអនុញ្ញាតហើយនឹងទាំងច្បាប់វត្តដែលវត្តតម្រូវឲ្យធ្វើអាហ្នឹងប៉ណ្ណឹងបានណាល្អហ្នឹងឯងកុំដល់ថ្នាក់គេវាយជួងទៅរៀនហើយលេងបើកទ្វារក្រាក់មកគេវាយជួងឆាន់នៅហើយចេះហើយបានខ្ញុំប្រកាសណាថ្មហ្នឹងចេះតែគិតទាំងគិតទៅកម្មនេះចេះតែរៀបចំឲ្យមានសពបែបយ៉ាងឲ្យមានយ៉ាងបើថាសត្វលោកប្រព្រឹត្តតាមកម្មមែនកម្មណាវត្តតៃលោកោហ្នឹងហើយវាទៅតាមកម្មអញ្ចឹងទាំងលោកអង្គនោះក៏លោកមិនចង់អញ្ចឹងប៉ុន្តែកម្មចាត់ចែងឲ្យអញ្ចឹងហើយបើមិនប្រឹងប្រែងកែតម្រង់ពីឥឡូវទៅទេជាតិក្រោយចឹងទៀតហើយមិនដឹងពេលណាបានអាចមានអធិស្រ័យឧបនិស្ស័យឲ្យបានចិត្តដិតខិតដល់គុណប្រតនត្រៃពិតប្រកបហើយអាចនឹងជ្រាបយល់ដឹងខ្លឹមសារពិតនៃព្រះធម៌អាចនឹងត្រាស់ដឹងមគ្គផលបាននឹងជារឿងមួយដែលយើងគួរឲ្យសង្វេចឹងហើយបានសម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់យើងនឹងគឺថាមានកម្មវិធីដាស់តឿនគ្នាហៅថាប្រជុំមានចង្អៀតមានទលាយប្រជុំចង្អៀតហ្នឹងគឺក្នុងរយៈពេលមួយសប្តាហ៍ម្ដងជារៀងរាល់ថ្ងៃច័ន្ទរីឯប្រជុំទលាយគឺថាឥឡូវកំណត់យកថ្ងៃថ្ងៃពេញបរមីឬក៏ថ្ងៃមួយរោចពីព្រោះថ្ងៃពេញបរមីពេលខ្លះយើងមានកិច្ចកម្មវិធីបុណ្យធំៗដូចជាមាឃបូជាវិសាខបូជាកដឹកបូជាអសុជបូជាអីនោះវាមានកម្មវិធីសាសនាធំៗសំខាន់អញ្ចឹងគឺមានតែកម្មវិធីបើថ្ងៃណាមិនចំថ្ងៃសំខាន់យើងរុញទៅថ្ងៃមួយរោចវិញអញ្ចឹងសូមឲ្យសាមណសិស្សបានជ្រាបអញ្ចឹងគឺតាល់តែមានកម្មវិធីប្រជុំរឿយរឿយបានយើងអាចជួយដាស់តឿនគ្នាឲ្យបានល្អប្រសើរនេះខ្ញុំប្រកាសថាសូមរំលឹកអាចចាត់ថាជាកិច្ចការផ្ដល់អាវាតគ្លីក្នុងថ្ងៃសិលតែប៉ុណ្ណេះសូមអនុមោទនីកាយវន្តនីកាយវន្តនីកាយវន្តនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសរិគិរិយានមោសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចោមមា
ដល់ព្រះធម្មមានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តនឹងនៅញៃយាធរទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមាន